សួស្តីបងប្អូនទាំងអស់គ្នាហើយនេះគឺជាវីដេអូនៃសកម្មភាពនៃការបង្រៀនសិស្សរបស់ខ្ញុំកាលពីមុនហើយអត់ដែលកាត់ទេហើយវីដេអូសរចានមែនតើអញ្ចឹងតនេអត់ដឹងធ្វើអីមានតែកាត់តវីដេអូចាស់ចាស់ខ្លះដើម្បីចែកជូនបងប្អូនទាំងអស់គ្នាទស្សនាលេងហើយអញ្ចឹងការធ្វើជាជំនាញពិសេសវាអត់មានអីជាពិបាកអីទី1យើងត្រូវមានប្រសាមួយល្អទី2យើងត្រូវចេះបច្ចេកទេសក្នុងការជីនអញ្ចឹងបច្ចេកទេសក្នុងការជីនមានច្រើនណាស់មានតាមពីការស្កតជីកការរើសជីកការបងនំលើកដបងការកំណត់សម្គាល់ថាខ្លាញ់ក្តៅមិនក្តៅការស្រង់នំការរោយកញ្ញប់យ៉ាងទៅហើយការរក្សាទឹកនំហ្នឹងទៅអញ្ចឹងទាំងអស់ហ្នឹងគឺបើយើងចេះចាំស្ទាត់យើងអាចធ្វើជាជីនពិសេសបានហើយហើយម្សៅទេស្រាច់ចេញពីខាងពួកខ្ញុំទៅយើងអាចធ្វើបានដូចជាជីមួយវែងជីចំណិតប្រឡងលបៅហើយត្រាវជាដើមហើយមើលទៅសកម្មភាពនៃការជីនមើលទៅដូចស្មុគស្មាញខ្លាំងតែពេលស្ដាប់បងប្អូនស្ដាប់ខ្ញុំរៀបរាប់ទៅដូចជាស្មុគស្មាញខ្លាំងប៉ុន្តែនៅពេលយើងធ្វើទៅមិនតិចញយហើយដល់ពេលយើងធ្វើរងថ្ងៃទៅវាអត់មានអីជាពិបាកហើយគាត់ថានៅពេលយើងធ្វើយើងត្រូវយកចិត្តទុកដាក់ខ្លាំងពីទោះនឹងការធ្វើដែរអញ្ចឹងបើសិនជាយើងបង្អើកតាហើយយើងឆក់លបឯងកន្លែងណាមួយវាធ្វើឲ្យគុណភាពនំរសជាតិនំរបស់យើងវាធ្លាក់ចុះតាមនឹងដែរអញ្ចឹងដើម្បីធ្វើជាជំនាញបានល្អវាអាស្រ័យលើយើងដែរបើសិនជាយើងស្រឡាញ់មុខរបរហ្នឹងយើងពេញចិត្តក្នុងការធ្វើវាយើងធ្វើពិតជាបានល្អប៉ុន្តែបើសិនជាយើងធ្វើឲ្យរួចពីដៃលក់ធ្វើឲ្យបានលក់អាហ្នឹងវាពិបាកដែរព្រោះរសជាតិវាតាមទឹកដៃរបស់យើងគណៈយើងប្រឹងប្រែងក្នុងការធ្វើរសជាតិនំរបស់យើងក៏វាទៅតាមនឹងដែរអញ្ចឹងកាលពីមុនកន្លងមកខ្ញុំពេលបង្រៀនសិស្សខ្ញុំបានបញ្យល់គាត់ក្បោះក្បាយទៅតាមរបៀបនៃការធ្វើរបៀបនៃការជីនរបៀបនៃការរសាទឹកនំហើយគូតែលោកបិមៃគូតែធ្វើបិមៃហើយអាសកម្មភាពដែលបងប្អូនឃើញហ្នឹងគឺខ្ញុំពងបញ្យល់សិស្សខ្ញុំពីជំហៀងហើយយើងបញ្យល់គាត់សិនហើយដើម្បីមុនគាត់ធ្វើអញ្ចឹងបងប្អូនបាទធ្លាប់ធ្វើធ្លាប់មើលវីដេអូខ្ញុំផ្សេងផ្សេងឃើញសកម្មភាពអ្នកដែលគាត់មករៀនកន្លែងខ្ញុំគាត់បានធ្វើអនុវត្តបន្តបន្តព្រោះពួកយើងនៅពេលដែលរៀនយើងបង្រៀនតែម្ដងទេយើងបង្រៀនម្ដងមកម្ដងហើយយើងឲ្យគាត់អនុវត្តហើយយើងបរិញ្ញាគាត់ថែមនៅពេលដែលគាត់អនុវត្តមានកន្លែងណាឆក់លវែងឆក់លវែងយើងបរិញ្ញាគាត់ថែមតែម្ដងអញ្ចឹងមិនថាអ្នកដែលមករៀនឈរតែមើលគ្រូចាំតែគ្រូពន្យល់មិនមែនទេគឺមុនដំបូងនៃការបង្រៀនរបស់ពួកខ្ញុំពីមុនហ្នឹងគឺយើងឲ្យគាត់មើលសិនឲ្យគាត់មើលយល់ពីលំនាំនៃការធ្វើរបស់ពួកខ្ញុំតើយើងធ្វើបៀបម៉េចបន្ទាប់មកទៀតឲ្យគាត់អនុវត្តហើយកន្លែងណាដែលគាត់ខ្វះខាតយើងបំពេញអញ្ចឹងហើយចប់ពីចែកមូលវិញយើងចូលជាគណៈត្រឡងលបើអញ្ចឹងទៅហើយអ្វីដែលនំពិបាកធ្វើជាងគឺចែកមូលវិញអាចែកធំធំនឹងដែលយើងពិបាកធ្វើព្រោះវាអត់ពីយើងត្រូវការសកតយើងត្រូវការបងហើយនំវាច្រើនពិបាកវាអត់ដូចត្រឡងដូចចែកចំណិតដូចត្រាវអីទេវាស៊ូបងមែនតើហើយខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់បងប្អូនដែលទស្សនានៅវីដេអូនេះហើយកុំភ្លេចជួយ like ហើយ share នៅវីដេអូនេះមួយអរគុណច្រើនជម្រាបលាបាយបាយ